ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី1នៃការពិព័រណ៍កសិកម្មឆ្នាំ2025ដែលក្នុងនោះមានរៀបស្តង់ជាច្រើននៅក្នុងសាលតាំងពិព័រណ៍នៅកោះពេជ្រគឺយើងធ្វើរយៈពេល4ថ្ងៃគឺចាប់ពីថ្ងៃទី13ដល់ថ្ងៃទី16ដោយឡែកផងដែរដោយមានស្តង់ John Deere យើងមានបង្ហាញត្រាក់ទ័រ John Deere និងគ្រឿងបន្លាស់របស់ត្រាក់ទ័រ John Deere និងការលេងហ្គេមទទួលយករង្វាន់ផងដែរកម្មវិធីនេះយើងរៀបចំរយៈពេល4ថ្ងៃគឺចាប់ពីថ្ងៃទី13ដល់ថ្ងៃទី16បងប្អូនដែលអញ្ជើញមកទស្សនាអាចកុំភ្លេចស្តង់ John Deere បើបងប្អូនណាដែលមិនទាន់ចូលអញ្ជើញមកទស្សនាសូមកុំភ្លេចយើងនៅរយៈពេល3ថ្ងៃទៀតបងប្អូនអាចមកទស្សនាតាំងពិព័រណ៍នេះនិងកុំភ្លេចស្តង់ John Deere យើងខ្ញុំផងដែរសូមអរគុណ ត្រាក់ទ័រ John Deere ជាទំនុកចិត្តរបស់លោកអ្នកនាំចូលនិងចែកចាយផ្ដាច់មុខដល់ក្រុមហ៊ុន RMA Cambodia។